បាទលោកនៅនឹងជាទីមេត្រីក្រមមេដឹកនាំរបបក្រុងភ្នំពេញដែលដឹកនាំដោយលោកហ៊ុនសែនបានទៅដល់ទីក្រុងប្រ៊ុសែលប្រទេសបែលហ្សិកហើយនៅថ្ងៃទី17ខែតុលានេះដើម្បីចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបឬហៅកាត់ថា ASEM ក្រមអ្នកនិយមប្រជាធិបតេយ្យកំពុងត្រៀមខ្លួនធ្វើបាតកម្មប្រឆាំងវត្តមានក្រមមេដឹកនាំរបបក្រុងភ្នំពេញខណៈដែលក្រមអ្នកគ្រប់គ្រងរបបក្រុងភ្នំពេញអះអាងថាពួកគេក៏កំពុងតែរង់ចាំទទួលស្វាគមន៍លោកហ៊ុនសែននៅទីនោះដែរពីរដ្ឋធានី Washington អ្នកស្រីសុជីវីមានសេចក្តីរាយការណ៍អំពីរឿងនេះមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនសរសេរនៅក្នុង Facebook ដោយអះអាងថាលោកត្រូវបានមន្ត្រីនៃរដ្ឋាភិបាលបែលហ្សិកព្រមទាំងមន្ត្រីអគ្គរដ្ឋទូតខ្មែរនិងពលរដ្ឋខ្មែររស់នៅអឺរ៉ុបស្វាគមន៍យ៉ាងរាក់ទាក់និងកក់ក្តៅជាទីបំផុតលោកហ៊ុនសែនចាត់ទុកវត្តមានអ្នកទាំងនោះថាជាមោទនភាពលើឆាកអន្តរជាតិនិងអះអាងថានេះជាការដឹកនាំលើផ្លូវត្រូវនិងកំពុងធ្វើឲ្យកម្ពុជាមានសន្តិភាពនិងរីកចម្រើនមុននឹងចាកចេញពីកម្ពុជាកាលពីយប់ថ្ងៃទី16ឈានចូលថ្ងៃទី17ខែតុលាលោកហ៊ុនសែនបានដឹងថាលោកនឹងចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី12រយៈពេល2ថ្ងៃគឺពីថ្ងៃទី18និងថ្ងៃទី19ខែតុលានៅក្នុងប្រទេសបែលហ្សិកបន្ទាប់ពីនេះលោកនឹងធ្វើទស្សនកិច្ចទៅប្រទេសទួរគីចាប់ពីថ្ងៃទី20ដល់ថ្ងៃទី22ខែតុលានៅថ្ងៃទី22ខែតុលាលោកហ៊ុនសែននឹងត្រូវចេញពីប្រទេសទួរគីទៅទីក្រុងហ្សឺណែវប្រទេសស្វីសដើម្បីចូលរួមសន្និសីទស្តីពីពាណិជ្ជកម្មនិងមានគម្រោងចាកចេញពីប្រទេសស្វីសនៅយប់ថ្ងៃទី24ខែតុលាដើម្បីវិលត្រឡប់ទៅកម្ពុជាវិញលោកហ៊ុនសែនបានដឹងទៀតថាលោកនឹងដឹកនាំការប្រជុំសេចក្តីព្រាងច្បាប់ថវិកាជាតិសម្រាប់ការគ្រប់គ្រងឆ្នាំ2019នៅព្រឹកថ្ងៃទី26ខែតុលាកាលពីថ្ងៃទី16ខែតុលាការិយាល័យអ្នកនាំពាក្យរបស់ក្រុងភ្នំពេញបានចេញសេចក្តីប្រកាសព័ត៌មានថាក្នុងកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី12លោកហ៊ុនសែននឹងឡើងថ្លែងបទអន្តរាគមន៍ផ្តោតលើប្រធានបទរបៀបវារៈឆ្នាំ2030សម្រាប់ការអភិវឌ្ឍប្រកបដោយចីរភាពនិងកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពនិងបរិយាបន្នការិយាល័យអ្នកនាំពាក្យរបស់ក្រុងភ្នំពេញអះអាងថាការយល់ថាលោកហ៊ុនសែននឹងទទួលសម្ពាធពីសហភាពអឺរ៉ុបក្នុងពេលកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី12ជាការភូតភរនិងមិនចេះខ្មាស់អៀនប្រធានក្រុមអ្នកវិភាគវ័យក្មេងកញ្ញាលីស្រីស្រស់មានជំនឿថាបើទោះជាក្នុងកិច្ចប្រជុំអាស៊ីអឺរ៉ុបលើកទី12នេះមិនមានរបៀបវារៈនយោបាយពីលទ្ធិប្រជាធិបតេយ្យឬអភិបាលកិច្ចល្អប៉ុន្តែក្នុងចំណោមប្រទេសជាង50នេះច្បាស់ណាស់ថានឹងមានប្រទេសខ្លះអាចលើកឡើងពីកម្ពុជាក្នុងពេលឡើងថ្លែងសន្ទរកថាអ្នកវិភាគថានេះមិនមែនជាការលូកដៃឬជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងកម្ពុជាទេហើយរបបលោកហ៊ុនសែននឹងមិនហ៊ានរាំងខ្ទប់សេចក្តីថ្លែងការណ៍រួមមិនឲ្យចេញរួចនោះឡើយព្រោះបើហ៊ានធ្វើបែបនេះរបបលោកហ៊ុនសែននឹងប្រឈមផ្នែកនយោបាយការទូតជាមួយប្រទេសជាង50មិនមែនថាយកបញ្ហាកម្ពុជានឹងមកជាប្រធានបទក្នុងការជជែកទេប៉ុន្តែនៅក្នុងការថ្លែងសន្និសីទថារបស់ប្រទេសនីមួយៗគេមិនហាមឃាត់ឲ្យយើងជជែកពីបញ្ហានេះបញ្ហានេះទេវាអាស្រ័យទៅលើស្វ័យភាពរបស់ប្រទេសមួយមួយដែលគេចង់និយាយអ្វីនៅក្នុងកិច្ចប្រជុំហ្នឹងខ្ញុំជឿថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនហ៊ានឬក៏លក្ខភាពនៃការបញ្យល់ព្រមលើកិច្ចព្រមព្រៀងគឺមានតិចណាស់ពីព្រោះថាផលដែលយើងបានវាមានទំហំធំជាងអញ្ចឹងទោះបីយ៉ាងណាគាត់ក៏មិនអាចប្រាអារម្មណ៍គេហៅយកកំហឹងទល់កំហល់ហ្នឹងនៅក្នុងកិច្ចប្រជុំនឹងបានដែរហើយមួយទៀតកម្ពុជាកំពុងតែមានបញ្ហាចម្រូងចម្រាសទៅលើប្រព័ន្ធអនុគ្រោះពន្ធដែលអឺរ៉ុបបានផ្ដល់ឲ្យអញ្ចឹងបើសិនជាយើងជាតួអង្គមួយទៀតវាកាន់តែធ្វើឲ្យកម្ពុជាមានបញ្ហានៅក្នុងឆាកអន្តរជាតិហើយនៅពេលហ្នឹងហើយតំណាក់តំណងការទូតកាន់តែធ្លាក់ចុះកញ្ញាលីស្រីស្រស់បន្តថាក្រៅពីអាចប្រឈមនឹងប្រទេសមួយចំនួនលើកឡើងពីកម្ពុជារបបក្រុងភ្នំពេញក៏បានបង្ហាញប្រាប់សហគមន៍អន្តរជាតិពីភាពអស្ថិរភាពឬបរាជ័យក្នុងការដឹកនាំព្រោះក្រុមអ្នកគាំទ្រគណៈបកសង្គ្រោះជាតិ The Trip Europe
កំពុងត្រៀមធ្វើបាតុកម្មបង្ហាញសហគមន៍អន្តរជាតិនៅពេលដែលអ្នកក្រៅប្រទេសដែលជាជនជាតិខ្មែរធ្វើបាតុកម្មអញ្ចឹងវាបង្ហាញអំពីភាពសមត្ថភាពរបស់មេដឹកនាំមួយដែលបានអាចឲ្យអ្នកក្រៅនោះស្រុកស្រួលសុខបានជាមួយគ្នាបានវាបង្ហាញអំពីភាពអសមត្ថភាពដែលយើងមិនអាចបង្រួបបង្រួមឬក៏ធ្វើឲ្យខ្មែរនៅក្រៅខ្មែរនៅក្នុងមានការព្រមព្រៀងគ្នាទៅលើនយោបាយដែលយើងកំពុងដាក់ស្ថានកិច្ចប្រជុំអាស៊ីអឺរ៉ុបឬហៅកាត់ថាអាសេមត្រូវបានក្រុមអ្នកតាមដាននយោបាយយល់ថាធ្វើឡើងដើម្បីបង្កើនទំនាក់ទំនងនៃបណ្ដាមេដឹកនាំនៃរដ្ឋសមាជិកនិងពង្រីកទីផ្សារពាណិជ្ជកម្មរវាងតំបន់ទាំងពីរគឺអាស៊ីនិងអឺរ៉ុបអ្នកវិភាគយល់ថារបបក្រុងភ្នំពេញនឹងមិនអាចស្វែងរកអ្នកវិនិយោគទុនមកកម្ពុជាបានច្រើននោះទេដោយសារតែប្រទេសសេរីមួយចំនួនបានថ្កោលទោសរបបនេះដែលបានរៀបចំព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗកាលពីចុងខែកក្កដាកន្លងទៅនិងស្របពេលដែលសហភាពអឺរ៉ុបកំពុងតែអនុវត្តនីតិវិធីដកប្រព័ន្ធអនុគ្រោះពន្ធផងនោះនេះខ្ញុំសុជីវីអាស៊ីសេរីប្រធានី Washingtonបាទលោកលេនជាទីមេត្រីសហភាពអន្តរសភា IPU ទើបនឹងចេញសេចក្តីប្រកាសព័ត៌មានអំពីការធ្វើទុកបុកម្នេញលើតំណាងរាស្ត្របកប្រឆាំងនៅថ្ងៃស្អែកមន្ត្រីផ្នែកសារព័ត៌មានរបស់សហភាពអន្តរសភាប្រាប់អាស៊ីសេរីនៅថ្ងៃទី17តុលានេះថាក្រោយពិធីបិទមហាសន្និបាតលើកទី139នេះនឹងមានសន្និសីទព័ត៌មានដែលសហភាពអន្តរសភានឹងបញ្ជាក់អំពីជំហររបស់ខ្លួនជុំវិញការរំលាយគណៈបកសង្គ្រោះជាតិនឹងការហាមឃាត់សិទ្ធិនយោបាយរបស់តំណាងរាស្ត្រគណៈបកសង្គ្រោះជាតិទាំង55រូបមន្ត្រីដដែលរូបនេះក៏បានច្រានចោលការលើកឡើងរបស់ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែនដែលអះអាងថាប្រធានសភាអន្តរសភាសំទោសប្រធានសហភាពអន្តរសភាអ្នកស្រី Gabriela Cuevas Barón គាំទ្រលទ្ធផលបោះឆ្នោតឆ្នាំ2018ប្រព័ន្ធឃោសនារបស់លោកហ៊ុនសែន Fresh News បានចុះផ្សាយអត្ថបទមួយនៅថ្ងៃទី7ខែតុលានេះដោយសរសេរថាអ្នកស្រី Gabriela Cuevas Barón អបអរសាទរយ៉ាងពេញទំហឹងនិងវាយតម្លៃខ្ពស់ចំពោះសមិទ្ធផលដែលកម្ពុជាសម្រេចបានជាពិសេសលទ្ធផលដ៏ជោគជ័យនៃការបោះឆ្នោតឆ្នាំ2018នៅកម្ពុជាដែលបានបង្ហាញពីលទ្ធិប្រជាធិបតេយ្យយ៉ាងពិតប្រាកដមន្ត្រីព័ត៌មានរបស់សហភាពអន្តរសភាប្រាប់អាស៊ីសេរីបន្តថាវាមិនអាចទៅរួចទេដែលប្រធានសហភាពអន្តរសភាថ្លែងសារដូចនេះនោះលោកបញ្ជាក់ថាលោកនឹងផ្ដល់ព័ត៌មានលម្អិតដល់អាស៊ីសេរីជុំវិញរឿងនេះបន្ថែមទៀតបាទសន្និបាតសហភាពអន្តរសភាលើកទី139ធ្វើនៅទីក្រុងហ្សឺណែវប្រទេសស្វីសនិងបិទបញ្ចប់នៅថ្ងៃទី18ខែតុលាស្អែកនេះតំណាងរដ្ឋសភាជិត200ប្រទេសលើពិភពលោកបានចូលរួមក្នុងកិច្ចប្រជុំនេះអនុប្រធានទី2នៃរដ្ឋសភាឯកបកកម្ពុជាគឺអ្នកស្រីឃួនសុដារីនិងប្រធានរបបលោកហ៊ុនសែនក៏បានចូលរួមកិច្ចប្រជុំនេះដែរទោះបីជាកាលពីឆ្នាំមុនភាគីរបបលោកហ៊ុនសែនមិនបានចូលរួមទេក្នុងពេលដែលរបបនេះអះអាងថារវល់រៀបចំការបោះឆ្នោតនិងថាការប្រជុំសហភាពអន្តរសភាមិនសំខាន់សហស្ថាបនិកគណៈបកសង្គ្រោះជាតិលោកសំរងស៊ីក៏បានចូលរួមក្នុងការប្រជុំលើកនេះដែរ
ស្ថាប័នអន្តរជាតិនេះបានថ្កោលទោសរបបលោកហ៊ុនសែនយ៉ាងខ្លាំងកាលពីចុងឆ្នាំ2017ក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិជាបន្តបន្ទាប់មកទៀតពលគឺនៅខែកុម្ភៈឆ្នាំ2018នេះស្ថាប័ននេះក៏បានសម្ដែងការមិនពេញចិត្តនិងបង្ហាញពីក្តីបារម្ភដែលរបបលោកហ៊ុនសែនហាមឃាត់សិទ្ធិនយោបាយអ្នកតំណាងរាស្ត្រទាំងអស់របស់គណៈបក្សប្រឆាំងសហភាពអន្តរជាតិពេលនេះបានចេញសេចក្តីសម្រេចមួយទាមទាររបបលោកហ៊ុនសែនដល់នីតិសម្បទាដល់តំណាងរាស្ត្រទាំងអស់នោះវិញនឹងស្នើឲ្យបញ្ឈប់ការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងបាទលោកនៅនាងជាទីមេត្រីងាកមកការរៀបចំធ្វើបាតកម្មនិងរៀបចំស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅទីក្រុងប្រ៊ុសែលប្រទេសបែលហ្សិកនេះវិញម្ដងបាទពលរដ្ឋខ្មែរនៅអឺរ៉ុបបានទៅជួបជុំគ្នាធ្វើបាតកម្មនៅទីក្រុងប្រ៊ុសែលនៅថ្ងៃទី19ខែតុលានេះប្រឆាំងវត្តមានលោកហ៊ុនសែននិងប្រកាសមិនទទួលស្គាល់របបថ្មីរបស់លោកហ៊ុនសែនដែលកំពុងតែបំផ្លាញលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សបាទនៅពេលបន្តិចទៀតនេះយើងនឹងបន្តខ្សែទូរស័ព្ទដើម្បីជួបសម្ភាសន៍ជាមួយនឹងមេក្រុមដឹកនាំចលនាប្រឆាំងធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះសូមអញ្ជើញលោកនាងរងចាំស្ដាប់បទសម្ភាសន៍នេះនៅពេលបន្តិចទៀតនេះបាទលោកនាងជាទីមេត្រីសមាគមរោងចក្រកាត់ដេរកម្ពុជា GMAT ថានឹងសហការជាមួយរបបក្រុងភ្នំពេញដើម្បីពន្យល់ទៅគណៈកម្មាធិការសហភាពអឺរ៉ុបកុំឲ្យវាយតម្លៃខុសលើការសម្រេចដកប្រព័ន្ធអនុគ្រោះពន្ធ EBA រីឯខាងសហជីពឯករាជ្យវិញយល់ថាដើម្បីជៀសផុតពីការដកប្រព័ន្ធអនុគ្រោះពន្ធនោះខាងសមាគមរោងចក្រកាត់ដេរគួរតែយកចិត្តទុកដាក់ជួយជំរុញរបបក្រុងភ្នំពេញដោះស្រាយវិបត្តិនយោបាយគោរពសិទ្ធិមនុស្សនិងគោរពលក្ខខណ្ឌការងារឲ្យបានល្អទៅវិញទើបមានប្រសិទ្ធភាពជាងពីរដ្ឋធានី Washington លោកទីនហ្សាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះអគ្គលេខាធិការរងសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកាត់ថាជីម៉ាក់លោកកាំងម៉ូនីកាលើកឡើងថាសមាគមរោងចក្រកាត់ដេរកម្ពុជាគឺជាវិស័យឯកជនមួយមិនមានចំហអ្វីនោះទេលើលក្ខខណ្ឌតម្រូវឲ្យគោរពកិច្ចសន្យារបស់សហភាពអឺរ៉ុបអំពីរឿងបន្តប្រព័ន្ធអនុគ្រោះពន្ធ EBA ឲ្យកម្ពុជាទៀតឬយ៉ាងណានោះព្រោះថាវាគឺជាកិច្ចការដែលស្ថិតនៅក្នុងដៃទាំងស្រុងរបស់របបលហ៊ុនសែននិងសហភាពអឺរ៉ុបទោះបីជាយ៉ាងនេះក្តីលោកកាំងម៉ូនីកាបញ្ជាក់ថាជីម៉ាក់នឹងចូលរួមជាមួយរបបក្រុងភ្នំពេញដើម្បីពន្យល់ទៅកាន់គណៈកម្មាធិការសហភាពអឺរ៉ុបកុំឲ្យវាតម្លៃខុសនឹងកម្ពុជាដល់ប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្មពីកម្ពុជាដោយផ្អែកលើហេតុផលថាកម្ពុជាបានអនុវត្តល្អក្នុងការលើកកម្ពស់លក្ខខណ្ឌការងារគោរពសិទ្ធិកម្មករនិងសហជីពជាដើមហើយយើងខ្ញុំមិនមានមតិយោបល់ប៉ុន្តែទៅតាមស្ថានភាពនយោបាយទេយើងព្យាយាមតែពិនិត្យមើលស្ថានភាពនៅក្នុងវិស័យបងយើងជាពិសេសគឺការអនុវត្តនៃការគោរពលក្ខខណ្ឌការងារនិងការគោរពសិទ្ធិកម្មករនិងឲ្យនៅសកលខិតខំប្រឹងប្រែងជាបន្តបន្ទាប់កន្លងមកប្រហែលឆ្នាំនឹងក្នុងការលើកកម្ពស់ជីវភាពបងប្អូនកម្មករយើងហ្នឹងហើយជាការពុតយើងឃើញថាវាបានប្រសើរឡើងតាមរយៈការកើនឡើងនៃប្រាក់ឈ្នួលការអនុវត្តប្រព័ន្ធសវត្ថិភាពសង្គមមានយើងហៅថាកម្មាជីវបសុខសង្គមនោះហើយនឹងអត្ថប្រយោជន៍ផ្សេងទៀតថ្មីថ្មីនេះដែលរដ្ឋាភិបាលទើបតែនឹងផ្តល់ជូនជាពិសេសពាក់ព័ន្ធទៅនឹងស្ត្រីមានផ្ទៃពោះពាក់ព័ន្ធទៅនឹងការទូទាត់អតីតភាពការងារពីឆ្នាំកន្លងទៅយាដើមទាំងអស់នេះសុទ្ធតែជាចំណុចវិជ្ជមានដែលធ្វើឲ្យយើងខ្ញុំមានទំនុកចិត្តថា EU នឹងធ្វើការពិចារណាដោយមុតចិត្តឲ្យប្រុងប្រយ័ត្នបំផុតក្នុងការដាក់ទណ្ឌកម្មលើវិស័យយើងខ្ញុំបាទលោកកាំងម៉ូនីកាទទួលស្គាល់ថាបើសិនជាសហភាពអឺរ៉ុបដកប្រព័ន្ធអនុគ្រោះពន្ធមែននោះគឺប្រកាសធ្វើឲ្យមានផលប៉ះពាល់ដល់កម្ពុជាប
៏ប៉ុន្តែលោកមិនចង់និយាយអំពីបញ្ហានេះទេព្រោះអាចនាំឲ្យអ្នកបញ្ជាទិញបាត់បង់ទំនុកចិត្តនិងអ្នកវិនិយោគទូទៅហើយមិនផ្ដល់ផលចំណេញអ្វីដល់កម្ពុជានោះទេប្រធានសហភាពសហជីពកម្ពុជាលោករងឈុនលើកឡើងថាសមាគមរោងចក្រកាត់ដេរកម្ពុជាជាម៉ាក់គួរតែជំរុញឲ្យរបបក្រុងភ្នំពេញវិលទៅរកតុចរចាបញ្ចប់ឯកបាននយោបាយនិងលើកកម្ពស់ការគោរពសិទ្ធិមនុស្សឡើងវិញទើបកម្ពុជាអាចជៀសផុតពីការដកប្រព័ន្ធអនុគ្រោះពន្ធពីសំណាក់សហភាពអឺរ៉ុបខ្ញុំគិតថាជីម៉ាក់គួរតែបញ្ចុះបញ្ចូលរដ្ឋាភិបាលស្វែងវាប្រសើរជាងក្នុងការរក្សា EPA សម្រាប់កម្ពុជាពីព្រោះយើងដឹងហើយសហគមន៍អឺរ៉ុបគេបានលើកឡើង6ចំណុចដើម្បីឲ្យរដ្ឋាភិបាលយកទៅគិតនិងពិចារណាដូចជាមានការដោះលែងលោកកឹមសុខាលោកសំរងស៊ីហើយឲ្យមានផ្ដល់សិទ្ធិសេរីភាពដល់118អ្នកនោះមានសិទ្ធិធ្វើនយោបាយឡើងវិញឲ្យគណៈបក្សសង្គ្រោះជាតិក្រុមប្រឹក្សាមាន45ចំណុចហ្នឹងហើយខ្ញុំគិតថាជីម៉ាក់គួរតែទៅជជាមួយរដ្ឋាភិបាលប្រសើរជាងសហការរដ្ឋាភិបាលទៅបញ្ចុះបញ្ចូលសហគមន៍អរ៉ុបពីព្រោះនេះកូនសោគឺនៅក្នុងដៃរដ្ឋាភិបាលទេបាទកាលពីដើមខែតុលាសហភាពអឺរ៉ុបបានជូនដំណឹងជាផ្លូវការទៅរបបលហ៊ុនសែនអំពីចំណាត់ការឈានទៅរកការលុបចោលប្រព័ន្ធអនុគ្រោះពន្ធទំនិញគ្រប់មុខលើកលែងតែគ្រឿងសុភាវុធឬ EBA នេះសហភាពអឺរ៉ុបបញ្ជាក់ថាចំណាត់ការនេះគឺដោយសារតែពុំមានការកែប្រែស្ថានភាពវិបត្តិនយោបាយប្រជាធិបតេយ្យនិងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅកម្ពុជាក្នុងរយៈពេលកន្លងមកនេះសហភាពអឺរ៉ុបទុករយៈពេលជូន6ខែ2ដងឲ្យរបបលហ៊ុនសែនស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញហើយបើក្នុងរយៈពេលនេះរបបក្រុងភ្នំពេញមិនអនុវត្តតាមលក្ខខណ្ឌនេះទេសហភាពអឺរ៉ុបនឹងឈប់ផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធតទៅទៀតលោករងឈុនអះអាងថាការគោរពសិទ្ធិមនុស្សនិងលើកកម្ពស់លក្ខខណ្ឌការងារជូនកម្មករនោះគឺមិនឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងរបស់កម្មករដែលកំពុងជួបប្រទះឡើយលោករងឈុនអះអាងថាខាងជីម៉ាក់លើកឡើងពីការគោរពសិទ្ធិមនុស្សនិងលើកកម្ពស់លក្ខខណ្ឌការងារជូនកម្មករនោះគឺមិនឆ្លើយតបទៅនឹងស្ថានភាពជាក់ស្ដែងរបស់កម្មករដែលកំពុងតែជួបប្រទះនោះឡើយព្រោះថាសហជីពនិងកម្មករកំពុងរងផលប៉ះពាល់និងមានការរឹតបន្តឹងសិទ្ធិសេរីភាពយ៉ាងខ្លាំងដោយសារតែវិបត្តិនយោបាយគឺរបបលហ៊ុនសែនបានបង្កើតច្បាប់សហជីពរឹតបន្តឹងទូនាទីសហជីពនិងថែមទាំងចែងពីការដាក់ទោសទណ្ឌថែមទៀតផងលក្ខខណ្ឌការងារកម្មករបច្ចុប្បន្ននេះมันមានអីល្អប្រសើរទេពីមួយឆ្នាំទៅមួយឆ្នាំយើងឃើញហើយធ្វើការច្បាប់សហជីពរឹតបន្តឹងហើយថ្មីថ្មីនេះធ្វើវិសោធនកម្មច្បាប់ស្តីពីការងាររឹតបន្តឹងទៅដល់សេរីភាពកម្មករសេរីភាពសហជីពគ្មានអ្វីដែលធ្វើការល្អប្រសើរទេបើយើងនិយាយអំពីសិទ្ធិសេរីភាពហើយលក្ខខណ្ឌការងារកម្មករនៅតែប្រឈមទៅនឹងបញ្ហាយើងឃើញហើយមួយឆ្នាំមួយឆ្នាំការដួលសន្លប់ជាបន្តបន្តរាប់ពាន់នាក់ហើយអ្វីដែលយើងមើលឃើញថាកម្មកមិនហ៊ានកាត់បន្ថយការបដកម្មកោតកម្មនោះក៏ដោយសារតែមានច្បាប់រឹតបន្តឹងផងដែរមិនមែនថាលក្ខខណ្ឌការងារល្អប្រសើរកម្មកមិនធ្វើកោតកម្មបដកម្មយកមូលដ្ឋាននឹងយកមកអះអាងតាមការពិតទៅច្បាប់រឹតបន្តឹងទៅលើសិទ្ធិសេរីភាពរបស់បងប្អូនកម្មករដូច្នេះហើយបានជាយើងឃើញថានៅតាមបណ្ដារោងចក្រមួយមួយមិនស្ទើរមានកោតកម្មបដកម្មមកបាទមេដឹកនាំរបស់ក្រុមភ្នំពេញលហ៊ុនសែននិងមន្ត្រីក្រមអាវ៉ាត់ប្រកាសក្តែងក្តែងថាមិនខ្វល់នឹងរឿងការដកប្រព័ន្ធអនុគ្រោះពន្ធពិតមែនក៏ប៉ុន្តែខាងនៃវិភាសេដ្ឋកិច្ចនិងសហជីពឯកក្រេតអង្គការសង្គមស៊ីវិលបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងចំពោះរឿងនេះនិងបានស្នើសុំយន្តការទូតអរបបលហ៊ុនសែននិងសហភាពអឺរ៉ុបចរចារកដំណោះស្រាយជាវិជ្ជមាន
ពួកគេអះអាងថាប្រព័ន្ធអនុគ្រោះពន្ធនេះបានបង្កើតការងាររាប់សែនកន្លែងនិងផ្ដល់ចំណូលរាប់ពាន់លានដុល្លារដល់កម្មកររាប់សែននាក់ដែលលើកស្ទួយជីវភាពរបស់កម្មករនៅតាមទីជនបទក្រីក្រហើយប្រព័ន្ធអនុគ្រោះពន្ធនេះក៏បានជួយឲ្យលក្ខខណ្ឌការងារកាន់តែមានលក្ខណៈល្អប្រសើរនិងបានរួមចំណែកដល់កំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍជាតិបើសិនជាប្រព័ន្ធអនុគ្រោះពន្ធនេះត្រូវបានកាត់ផ្ដាច់មែននោះវានឹងបង្អាក់ដំណើរការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមរបស់កម្ពុជាខ្ញុំទីនសាការីយ៉ាអស៊ីសរៃពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងជាទីមេត្រីកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបដែលគេហៅកាត់ថា ASEM នឹងចាប់ផ្ដើមហើយនៅថ្ងៃទី19គឺថ្ងៃសុក្រខែតុលាស្អែកនេះបាទទន្ទឹមនឹងនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតំណាងរបបក្រុងភ្នំពេញក៏បានអញ្ជើញទៅដល់ទីក្រុងប្រ៊ុយសែលហើយដែរទន្ទឹមគ្នានេះដែរសហគមន៍ខ្មែរនៅអឺរ៉ុបមានតាំងពីប្រទេសបារាំងប្រទេសបែលហ្សិកខ្លួនឯងប្រទេសណូវេអាឡឺម៉ង់ស្វីសឯជាដើមនឹងក៏កំពុងតែត្រៀមខ្លួនដើម្បីចូលរួមធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងសម្ភាសជាមួយនឹងតំណាងបាតកោជាមួយនឹងព្រះសង្ឃដែលនឹងចូលរួមក្នុងការធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃស្អែកនេះនៅទីក្រុងប្រ៊ុយសែលនៃប្រទេសបែលហ្សិកខ្ញុំកណាសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់រស់បន្ថនទីចម្ងាយប្រគុណម្ចាស់សូមចម្រើនពរញោមហើយសូមចម្រើនពរញោមញាតិទាំងអស់នៅទូទាំងប្រទេសលោកពរកណាខ្ញុំបាទក៏សូមជម្រាបសួរលោកអុកសំអឿនដែលជាតំណាងគណៈបកសង្គ្រោះជាតិនៅប្រចាំទីក្រុងនីលនៃប្រទេសបារាំងសូមជម្រាបសួរបាទបាទបាទសូមជម្រាបសួរបាទខ្ញុំចង់ចាប់ផ្ដើមសំណួរដល់ប្រគុណម្ចាស់រស់ប៊ុនថនមុនគេប្រគុណម្ចាស់តើការដែលប្រសង់ទៅចូលរួមការធ្វើបាតកម្មប្រឆាំងនឹងនាយករដ្ឋមន្ត្រីហ៊ុនសែននេះតើមានគោលបំណងអីដែរដែលក្នុងន័យជាបព្វជិតហើយចេញទៅធ្វើបាតកម្មប្រឆាំងនឹងមេដឹកនាំនៃប្រទេសមួយបែបនេះចម្រើនតក្នុងនាមព្រះសង្ឃគឺអាត្មាត្រូវបំពេញតួនាទីឲ្យស្របតាមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធតព្រះសម្មាសម្ពុទ្ធក្នុងមួយជីវិតរបស់ព្រះអង្គទ្រង់យាត្រាលើផ្លូវព្រះធម៌ជាហៅថាធម្មយាត្រានោះតដូច្នេះអាត្មាដែលទៅនឹងក្នុងន័យមួយគឺក្នុងន័យថានិមន្តព្រះសង្ឃបបួលញាតិញោមឲ្យខ្មែរទូទាំងពិភពលោកធ្វើជាគំរូដើម្បីនាំគ្នាដើរលើផ្លូវត្រូវផ្លូវសុចរិតដូចជាសច្ចធម៌យុត្តិធម៌កតិធម៌អហង្សាជាពិសេសគឺយើងចង់ស្មារតីយើងចង់ឃើញស្មារតីនៃរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាយើងនឹងរស់ឡើងវិញចំណែកតទៅយើងទៅធ្វើបាតកម្មបង្ហាញពីសច្ចធម៌បង្ហាញពីរដ្ឋាភិបាលខ្មែរយើងបច្ចុប្បន្នហ្នឹងក៏ធ្វើវាគ្រប់គន្លងធម៌ចំណែកតតើប្រគល់ម្ចាស់និមន្តទៅទីក្រុងប្រ៊ុយសែលនឹងតែមួយអង្គឯងទេឬមួយក៏មានប្រសង់ពីតំបន់ដទៃទៀតពីវត្តរបស់ប្រគល់ម្ចាស់រួមដំណើរជាមួយប្រគល់ម្ចាស់ដែរចម្រើនពរបច្ចុប្បន្ននេះគឺប្រសង់នៅជុំវិញប៉ារីសនឹងមានចំនួន7វត្តហើយប្រសង់ដែលនឹងឡើងឡានពីវត្តធម្មរាំងស្័យនឹងមានចំនួន21អង្គតហើយប្រសង់ពីតំបន់ផ្សេងៗនៅអឺរ៉ុបនឹងចឹងសរុបទៅថ្ងៃ
ទៅជួបជុំគ្នានៅទីក្រុងព្រីសែលហ្នឹងគឺចំនួនប្រមាណជាង30អង្គតជាង30អង្គដែរខ្ញុំបាទសូមជម្រាបលោកអ្នកស្ដាប់ថាប្រគុណម្ចាស់រូបុនធនគឺជាប្រជើអធិការវត្តធំរាំងសេនៃប្រទេសបារាំងប្រគុណម្ចាស់តើការដែលទៅធ្វើបាតកម្មនេះតើប្រសងនឹងអាចមានសិទ្ធិក្នុងការលើកបដាទៀមទីអីដូចជាមនុស្សបុគ្គលសាមញ្ញធម្មតាដែរទេចំណតអត់មានតខុសទេគឺជាការសំដែងមតិជាការប្រាថ្នាចង់បានហើយទាំងអស់ហ្នឹងគឺត្រូវតាមធម៌របស់ព្រះសម្មាសម្ពុទ្ធបងគឺបង្ហាញពីអ្វីដែលត្រឹមត្រូវយើងចង់បានការអនុវត្តត្រឹមត្រូវចំណតគឺយើងហៅថាបាតកម្មឬក៏ធម្មយាត្រារបស់ព្រះសង្ឃហ្នឹងគឺពាក្យថាធម្មយាត្រាបានន័យថាដើរលើផ្លូវត្រូវហើយស្អីទៅផ្លូវត្រូវវាលើផ្លូវធម៌គឺសច្ចធម៌យុត្តិធម៌គតិធម៌អហង្ការហើយទាំងអស់ហ្នឹងវានៅក្នុងប្រជាធិបតេយ្យផងហើយប្រជាធិបតេយ្យដែលយើងចង់បានគឺជាប្រជាធិបតេយ្យមួយដែលទាំងអស់គ្នាទទួលយកបានយើងហៅថាសព្វសារនុម័តផងមិនមែនអត្តនោម័តដោយក្រមគណៈបកឬក៏រដ្ឋាភិបាលដឹកនាំបច្ចុប្បន្នដែលមិនឆ្លុះបញ្ចាំងពីឆន្ទៈរបស់ប្រជាពលរដ្ឋរបស់ឆ្នោតខ្លែងមិនឡំមិនគោរពសិទ្ធិសេរីភាពយកប្រជាពលរដ្ឋខ្លួនធ្វើជាចំណាប់ខ្មាំងអីបង្កើតឲ្យមានការបោះឆ្នោតខ្លែងខ្លាយទាំងអស់ហ្នឹងគឺវាអត់ត្រូវតាមធម៌ជាពិសេសវាផ្ទុយពីស្មារតីនៃរដ្ឋធម្មនុញ្ញខ្មែរយើងចម្រើនពរបានជាយើងត្រូវទៀនទាយើងត្រូវបកប្រកាសឲ្យខ្មែរយើងថាទាំងអស់ហ្នឹងវាខុសចម្រើនពរហើយត្រឹមត្រូវមួយដែលទីថាសច្ចៈមួយយុត្តិធម៌មួយគុណធម៌មួយដែលទាំងអស់គ្នាទទួលយកបានអាហ្នឹងហើយយើងហៅថាមានតម្លៃសត្យានុម័តពរមិនដូចលោកអ៊ីសានគាត់មានប្រសាសន៍ថាទូលតែមានសន្តិភាពទើបមានយុត្តិធម៌ទេយើងយល់ថាទូលមានប្រជាធិបតេយ្យសិនចំណានពរទូលមានប្រជាធិបតេយ្យសិនទើបប្រគុណម្ចាស់មានដេកាថាការដែលប្រគុណម្ចាស់ទៅចូលរួមផងទៅដឹកនាំគាកងប្រសង់ដតីទៀតដើម្បីឲ្យចូលរួមធ្វើបាតកម្មផងហ្នឹងគឺថាមកពីរបបក្រុងភ្នំពេញហ្នឹងគឺមិនធ្វើអ្វីត្រូវតាមព្រះធម៌ក៏ប៉ុន្តែនៅមានប្រសង់មួយក្រុមទៀតដែលខ្ញុំកណារបានឃើញដែលមន្ត្រីពីរបបក្រុងភ្នំពេញហ្នឹងបានបញ្ជូនមន្ត្រីរបស់គេហ្នឹងមកឲ្យចាត់ចែងសម្ដែងការគាំទ្រនឹងគឺមានប្រសង់អីដែរលើកឡើងគាំទ្ររបបក្រុងភ្នំពេញនឹងមិនមានដូច្នេះមិនមានន័យថាប្រសង់ដែលគាំទ្រមកខាងទៀតនឹងគឺមិនបកស្រាយខុសមិនធ្វើអីដែលត្រឹមត្រូវតាមប្រធមប្រគុណម្ចាស់ចំណងតលោកគិតខុសមួយផ្លែតបងហើយធ្វើសូមបញ្ជាក់ថាតាមការផ្សព្វផ្សាយជាសាធារណៈរបស់ញោមខុតស៊ីថនប្រធានសមាគមពុទ្ធិកសហព័ន្ធនឹងគាត់បានបរិហារហើយថាអ្នកដែលចូលទៅទីស្នាក់ការសមាគមប្រពុតពុទ្ធិការាមនៅលីយ៉ុងហ្នឹងគឺស្ថិតនៅក្នុងសមាគមពុទ្ធិកសហព័ន្ធចម្រើនពរដូច្នេះការដែលគាត់ចូលទៅការិយាល័យចូលទៅទីស្នាក់ការសមាគមហ្នឹងជាការចូលទៅដោយមិនបានការសុំអនុញ្ញាតទាំងជាការខុសច្បាប់ដូច្នេះប្រសង់លោកព្រះទិដ្ឋិលោកឈប់គាំទ្រហើយក៏លោកបានស្បផ្សាយជាសាធារណៈហើយអាត្មាសូមបញ្ជាក់ថាហេតុអីបានគេចង់បានប្រសង់ពរព្រោះរឿងហ្នឹងក៏មានក្នុងធម៌ដែរសម័យព្រះពុទ្ធទេវទត្តព្រោះតែប្រាថ្នាបិទបាំងអំពើអាក្រក់របស់ខ្លួនគឺយកស្បង់ចិត្តហ្នឹងទៅរុំហុំព័ទ្ធដើម្បីប្រាថ្នាបិទបាំងអំពើអាក្រក់របស់ខ្លួនហើយដូច្នេះរឿងនេះដូចជាពួកគណៈបកគេហៅថារូបភាពទេវតាចិត្តជាទេវទត្តនោះចិត្តជាទេវទត្តមាត់ជាទេវតាហ្នឹងប្រុងប
បំឡំប្រងខ្លែងខ្លួនចូលទៅសន្ធិប្រចាំដោយមិនសុំការអនុញ្ញាតពីពុទ្ធិកសមាគមមិនសុំការអនុញ្ញាតពីប្រធានសមាគមមិនសុំការអនុញ្ញាតពីម្ចាស់ផ្ទះហើយប្រងលួចចូលទៅសន្ធិប្រចាំស្ងាត់ស្ងាត់មិនបានគ្រងទុកមិនបានប្រាប់អីគេហើយប្រងយករូបភាពយកស្បង់ជីវរនឹងទៅបាត់បង់អំពើអាក្រក់របស់ខ្លួនដូច្នេះរឿងនឹងវាមានកើតតាំងពីសម័យព្រះមកប៉ុន្តែដោយសារពុទ្ធបរិស័ទគេបានពន្យល់ពីហេតុផលពីអ្វីដែលហៅថាសច្ចៈត្រង់ត្រូវយល់ធម៌ទៅប្រសងទាំងពីរអង្គព្រះអង្គអុកសរឿនព្រះអង្គលន់រឹកស័កនឹងលោកបានកែប្រែគំនិតឲ្យលោកបានតារទៀតលោកបានបង្ហាញពីចិត្តល្អរបស់លោកបង្ហាញពីគុណធម៌ថាលោកយល់ខុសដោយសារមានគេបង្ខិតបង្ខំអីយ៉ាងតណាគណៈខ្ញុំគណៈសូមអរព្រគុណម្ចាស់ដែលបានមកចូលរួមផ្ដល់បទសម្ភាសអំពីការតាំងប្រតិយរបស់ព្រគុណម្ចាស់ក្នុងការចូលរួមធ្វើបាតកម្មនៅទីក្រុងប្រ៊ុសែលស្អែកនេះហើយខ្ញុំបាទឆ្លៀតឱកាសនេះក៏សូមជម្រាបលោកអ្នកស្ដាប់ផងដែរនៅថ្ងៃសុក្រស្អែកនេះកម្មវិធីវិទ្យុនិងទូរទស្សន៍អាស៊ីសេរីនឹងពិនិត្យមើលយ៉ាងដិតដល់មានសេចក្តីរាយការណ៍ពិសេសតាក់ទងទៅនឹងកិច្ចប្រជុំអាស៊ែមគឺកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅទីក្រុងប្រ៊ុសែលនេះតើកិច្ចប្រជុំនេះគេនឹងពិភាក្សាអំពីបញ្ហាអ្វីខ្លះមានបញ្ហាប្រឈមអ្វីខ្លះដែលទាមទារឲ្យមានការដោះស្រាយជាសកលឲ្យទៅតាមសំទុះនៅថ្ងៃសុក្រខែស្អែកនេះនៅថ្ងៃទី19ខែតុលានេះយើងនឹងមានការផ្សាយជាពិសេសតាក់ទងទៅនឹងកិច្ចប្រជុំអាស៊ីអឺរ៉ុបនេះតើកិច្ចប្រជុំនេះពិភាក្សាអំពីរឿងអ្វីខ្លះមានបញ្ហាប្រឈមនឹងយ៉ាងណាខ្លះតើការដែលធ្វើបាតកម្មប្រឆាំងនឹងនាយករដ្ឋមន្ត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមានសភាពបែបណាខ្លះហើយយើងក៏នឹងព្យាយាមតាក់ទងទៅខាងក្រមអ្នកដែលគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីឲ្យលោកបានបញ្ចេញមតិនៅក្នុងការផ្សាយរបស់យើងដែរមកដល់ពេលនេះយើងមិនទាន់មានការឆ្លើយតបណាមួយថាពីខាងក្រមអ្នកគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមកចូលរួមជាមួយយើងនៅឡើយទេក៏ប៉ុន្តែយើងក៏នឹងកំពុងព្យាយាមបាទដូច្នេះសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់ការផ្សាយពិសេសរបស់យើងតាក់ទងទៅនឹងកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅទីក្រុងប្រ៊ុសែលរួមនឹងព្រឹត្តិការណ៍នានាដទៃទៀតដែលយើងនឹងផ្សាយនៅរាត្រីថ្ងៃសុក្រទី19ខែតុលានេះបាទជាបន្តទៅទៀតនេះខ្ញុំបាទក៏មានកិត្តិយសសម្ភាសលោកអុកសំអឿនដែលជាតំណាងគណៈបកសង្គ្រោះជាតិនៅនីលបាទសូមជម្រាបសួរលោកអុកសំអឿនម្ដងទៀតបាទបាទសូមជម្រាបសួរបាទបាទលោកអុកសំអឿនតាមដែលខ្ញុំបាទបានសម្ភាសអំពីការត្រៀមការធ្វើបាតកម្មនៅទីក្រុងប្រ៊ុសែលប្រទេសបែលហ្សិកនេះគេប្រាប់មកថាពីប្រទេសបារាំងនឹងគឺមានអ្នកចូលរួមច្រើនណាស់មានរថយន្តក្រុងនឹងដែលភាសាបារាំងហៅថាអូតូកានឹងគឺថាមានច្រើនណាស់លោករៀបរាប់បន្តិចមើលថាតើសកម្មភាពរៀបចំប្រម៉ែប្រមូលគ្នាទៅធ្វើបាតកម្មនឹងយ៉ាងម៉េចខ្លះដែរបាទសូមជួយលោកអុកសំអឿនបាទតាមពិតនៅថ្ងៃទី19ខែសុក្រនេះគឺយើងបានរៀបចំដើម្បីទៅធ្វើបាតកម្មនៅទីក្រុងប្រ៊ុសែលនេះគឺយើងមានអូតូការចេញទៅតាមខេត្តច្រើនបាទហើយជាពិសេសនៅប៉ារីនៅប៉ារីបើតាមខ្ញុំទៅបានព័ត៌មានថាអូតូការបាន3អូតូការ3ហើយនៅខេត្តផ្សេងទៀតខេត្តយង4បាត់4ខ្ញុំទៅ4ហើយបាត់4បាទនៅលីយ៉ងនៅប៊ូលូសហើយនៅលីលខាងនេះទៅយើងរៀបចំជួលអូតូការទៅហើយសប្តាហ៍នេះមកដល់ពេលនេះគឺយើងមានអ្នកចូលរួមមានចំនួន45អ្នកហើយ
មានបងប្អូនមួយចំនួនទៀតគាត់យករថយន្តគាត់ទៅផ្ទាល់តែមកខ្លួនឯងផ្ទាល់តែម្ដងដូច្នេះការចូលរួមពីប្រជាជនខ្មែរយើងដែលនៅពលរដ្ឋខ្មែរនៅខេត្តនេះហ្នឹងគឺមានចំនួនជាង50នាក់បាទបាទហើយដោយសារតែថ្ងៃនេះគឺថ្ងៃសុខថ្ងៃនេះនៅធ្វើការនៅឡើយពួកយើងចង់ធ្វើការនៅធ្វើការនៅឡើយដូច្នេះបានជាមានចំនួនមិនបានច្រើនបើសិនជាចំថ្ងៃសៅឬថ្ងៃអាទិត្យឬថ្ងៃអាទិត្យចន្ទបាទបាទបាទហើយនឹងហើយយើងបងប្អូនគ្នាគឺយើងមានឆន្ទៈតែមួយគឺយើងទៅធ្វើបាតកម្មដើម្បីទីមទីឲ្យលោកសែនវិលត្រឡប់មកលើផ្លូវប្រជាធិបតេយ្យឡើងវិញដោយសារតែគាត់បានបំផ្លាញប្រជាធិបតេយ្យគាត់បានធ្វើការបោះឆ្នោតខ្លាំងខ្លាយបន្លំដូច្នេះយើងសម្ដែងឆន្ទៈមិនទទួលស្គាល់រដ្ឋាភិបាលដែលគាត់បង្កើតនេះទេហើយដូចលោកសែនក៏គាត់មិនមែនជានាយករដ្ឋមន្ត្រីដែរបាទបាទបាទអរគុណលោកអុកសំអឿនបាទការធ្វើបាតកម្មលើកនេះមានទ្រង់ទ្រាយប្លែកពីព្រោះថាកន្លងមកគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ជើញទៅណាអញ្ចឹងសហគមន៍ខ្មែរដែលមិនពេញចិត្តនឹងរបបក្រុងភ្នំពេញមិនពេញចិត្តនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់ចេញមកធ្វើបាតកម្មហើយអ្នកដែលគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺថាមិនដែលបានគេចាត់ចែងឲ្យមកសម្ដែងការគ្រប់គ្រងអីផ្ទាល់ដល់ប្រទេសនៅក្រៅប្រទេសទេបើគេធ្វើសងសឹកនៅឯប្រទេសកម្ពុជាឯនោះវិញក៏ប៉ុន្តែថ្មីថ្មីនេះមានចលនាផ្លែកនៅទីក្រុងញូវយ៉កថ្មីថ្មីនេះនៅពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ជើញមកចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កនេះមានការចាត់ចែងឲ្យអ្នកដែលគ្រប់គ្រងលោកនឹងមកសម្ដែងការគ្រប់គ្រងទៅទទួលដល់ចំណតយន្តហោះមកទទួលដល់បរិយាញូវយ៉កឯជាដើមហើយនៅទីក្រុងប៊្រូសែលនេះគឺប្រហែលជាប្រមាណជាង1សប្តាហ៍ហើយដែលគេបានចាត់ចែងមន្ត្រីជាន់ខ្ពស់ជាយោធាផងកាន់កាមេរ៉ាមកឲ្យរៀបចំចាត់ចែងសម្ដែងឲ្យមានលើកដៃអញ្ចេះទះដៃអញ្ចេះញៀងអញ្ចេះញៀងចុះដើម្បីគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងនៅក្នុងកម្មវិធីទូរទស្សន៍របស់យើងយើងនឹងចាក់ផ្សាយជូននៅកម្មវិធីសម្ដែងការទទួលស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះប៉ុន្តែយ៉ាងណាក៏ដោយចុះខ្ញុំចង់សួរអ្នកដែលលោកអ្នកដែលដឹកនាំចូលរួមធ្វើបាតកម្មនេះត្រៀមខ្លួនហើយឬនៅដូចខ្ញុំបានជម្រាបពីខាងដើមនេះគឺជាលើកទី1ហើយដែលនឹងប្រឈមមុខជាមួយនឹងក្រុមខាងទៀតលោកលីពឿងបាទខ្ញុំទើបនឹងដឹងថាលោកលីពឿងដែលជាប្រធានគណៈបក្សសង្គ្រោះជាតិនៅទីក្រុងលួយលីយ៉ុងហ្នឹងក៏បានភ្ជាប់ខ្សែទូរស័ព្ទមកដែរលោកលីពឿងតើលោកត្រៀមខ្លួនត្រៀមលក្ខណៈបែបណាដែរចំពោះបាតកម្មលើកនេះដែលអាចប្រឈមមុខនឹងពីបាតកម្មមួយទៀតដែលជាក្រុមអ្នកគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគេចាត់ចែងមកពីគ្រប់ទិសទីដែរនោះបាទជាបឋមខ្ញុំសូមជម្រាបសួរលោកជំទាវបតហើយលោកគុំផៃអំណរគុណដល់វិទ្យុអាស៊ីសេរីដែលបានផ្តល់ឱកាសទូជាដំណឹងហាក់បីដូចជាផ្សាយទៅដល់បងប្អូនពលរដ្ឋខ្មែរទាំងអស់ដែរដែលថាបំរុងនឹងចូលធ្វើបាតកម្មជាមួយយើងយើងបានដឹងរួចជាស្រេចហើយអស់រយៈពេលជាច្រើនសប្តាហ៍មកហើយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែងតែផ្តល់នៅថវិកាជាច្រើនលានដុល្លារជូនចំពោះបងប្អូនខ្មែរមួយចំនួនដែលត្រូវការប្រាក់នៅប្រទេសក្រៅដើម្បីចូលទៅរួមក្នុងការធ្វើបាតកម្មទប់ទល់ជាមួយនឹងពួកយើងយើងមិនមានអ្វីគួរឲ្យផ្លែកទេគឺជាវប្បធម៌របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលគាត់ទៅធ្វើតាំងពីណាពីណីមកហើយលើកនេះដោយជាលោកមានប្រសាសន៍អំបញ្ញមិនគឺជារឿងមួយផ្លែកដែរដោយថាឃើញការទទួលរៀបចំនេះខ្ញុំបានឃើញខ្លួនឯងផ្ទាល់នៅទីក្រុងយុងបងប្អូនខ្មែរមួយចំនួនបានចូលទៅ
និយាយជាមួយនឹងបងប្អូនដែលនៅតែងដែលជាសាប្រាហថាពិកនិចសោកលុយ200ដុល្លារ300ដុល្លារដើម្បីទៀមខ្លួនទៅទទួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅប្រ៊ុយសែលក៏ដូចជានៅប្រទេសស្វីសបាទយើងខ្ញុំមានអ្នកមានចិត្តទឹកចិត្តមួយថាយើងគ្មានចង់តតាំងឬជួយទៅជាមួយនឹងខ្មែរជាឯងទេពួកយើងគឺសឹកគិតតែជាខ្មែរជាឯងទាំងអស់ក៏ប៉ុន្តែគាត់ថាការធ្វើនេះគឺយើងបានទុបទល់រួចហើយនៅកឋានការប្រឡងមកយើងបានដឹងព័ត៌មានតាមរយៈមិត្តភ័ក្ដិគេបាននិយាយថាលោកនាយករដ្ឋមន្ត្រីឬសាស្ត្រាពួកលោកនាយករដ្ឋមន្ត្រីបានបញ្ជូនភាសាសាមញ្ញគេហៅថាជើងកាងជើងកាងដើម្បីនៅពេលបកម្មហ្នឹងបើសិនជាមានបញ្ហាអីគេវាយពួកយើងតែជាអ្នកខ្លាំងជាអ្នកដែលបញ្ចេញមតិវាយឲ្យឈប់ត្រឡប់ឬក៏វាយឲ្យលបពេលនោះឯងមកចាស់ប្រទេសដូចជាទីហោះជាខ្លៃគឺជំនាញរបស់ប្រទេសប៊្រុយសែលគឺនៅតាមប៊្រុយសែលនេះគេចាប់យើងគេចាប់ពួកហ្នឹងទៅចាប់ដាក់ពួកបានពី3ថ្ងៃគេបានបញ្ជូនទៅដល់ប្រទេសកម្ពុជាវិញដូច្នេះអ្នកទោសនោះគឺជាអ្នកទោសរបស់កម្ពុជាដូច្នេះបើសិនជាអ្នកទោសរបស់កម្ពុជាវាអត់មានអីតាក់ទងឬក៏ជាប់គុកយូរទេពួកស្ទឹកតែគ្នាគេទាំងអស់ក្រៃនឹងហើយដែលលោកនាយករដ្ឋមន្ត្រីគាត់ចង់ធ្វើប៉ុន្តែពួកយើងនៅជាបដកម្មជាបដកោដែលត្រៀមខ្លួននឹងទៅជួបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទទួលក្នុងនៃផ្សេងគឺទួលក្នុងនៃប្រឆាំងទទួលក្នុងនៃមិនគ្រប់គ្រងយើងអត់មានបានគិតទៅរឿងបញ្ហាបន្ទុះសារាយវាយតប់គ្នាទេក៏ប៉ុន្តែយើងក៏បានរៀបគ្នាយើងដើម្បីទប់ទល់នឹងស្ថានភាពនេះដែរលោកបាទបាទតើនៅក្នុងសហគមន៍ជាមួយគ្នាឧទាហរណ៍ថានៅទីក្រុងលីយ៉ុងកន្លែងដែលលោកលីពឿងកំពុងតែស្នាក់នៅនេះតើមានការព្យាយាមក្រៅទៅពីធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាមេដឹកនាំរបបក្រុងភ្នំពេញឯនោះនៅពេលដែលលោកលីពឿងថានៅក្នុងសហគមន៍ខ្មែរបារាំងនៅទីក្រុងលីយ៉ុងនេះមានអ្នកខ្លះចូលទៅគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយនឹងលោកមានព្យាយាមពន្យល់ឬអូសទាញបង្ហាញឲ្យគាត់ឃើញអំពីថាទស្សនៈរបស់លោកហេតុអីបានជាលោកប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនហើយព្យាយាមអូសទាញគាត់ទេឬមួយក៏ជាមិត្តភក្តិដែរហើយផ្ដល់សិទ្ធិសេរីភាពឲ្យពួកគេមានការជ្រើសរើសដោយខ្លួនឯងយើងព្យាយាមពន្យល់ក៏ប៉ុន្តែមានលក្ខណៈពីរសូមជំរាបលោកគុណកណ្ដុកទៀតថាលក្ខណៈទី1ទៅលើបុគ្គលដែលមានលក្ខណៈកណ្ដាលបានន័យថាសតិអារម្មណ៍របស់គាត់នៅកណ្ដាលមិនចូលទៅបកសម្ព័ន្ធណាមិនដូចជាហោថាភាសាសាមញ្ញមិនកាន់ជើងយើងមិនកាន់ជើងលោកហ៊ុនសែនក៏ប៉ុន្តែអ្នកទាំងនោះត្រូវការទទួលនៅការពន្យល់ណែនាំពីបងប្អូនយើងទៅគាត់យល់ឲ្យគាត់អត់មានបានទៅទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាមការស្នើសុំពីម្ខាងទៀតទេតែមួយវិញទៀតកត្តាមួយទៀតគឺកត្តាជាច្រើនជាអ្នកជំនួយឧទាហរណ៍ជាក់ស្ដែងយើងឃើញប្រហែលថ្ងៃមុនគឺមានអ្នកជំនួយ5រូបដែលមានតំណែងតំណងយ៉ាងជិតជាមួយនឹងគណៈបតិជនក្នុងការបញ្ចូលអីវ៉ាន់មកក្នុងប្រទេសបារាំងជាពិសេសនៅក្រុងយងនឹងតែម្ដងដូចជាលោកអង្គលោកអីវ៉ាន់លោកត្រីអីផ្សេងផ្សេងនេះគេមានតំណែងតំណងជិតណាស់ជាមួយនឹងគណៈបតិជនដូច្នេះបានជាចេញមកដើម្បីទទួលលោកនាយករដ្ឋមន្ត្រីប៉ុន្តែមិនជាច្រើនណាស់ទេម្យ៉ាងទៀតក៏មានបញ្ហាមួយទៀតដែរដែលទើបតែកើតថ្មីៗដ
ែទើបនឹងកាត់ថ្មីថ្មីខ្ញុំជឿថាវិទ្យុអាស៊ីសេរីប្រហែលជាបានជ្រាបហើយរឿងព្រះសង្ឃដែលនៅក្នុងគង់នៅវត្តអង្គលីឡាវ៉ាល់ព្រះអង្គបានទទួលការសម្ភាសជាមួយនឹងកញ្ញាយ៉ុងខេមរាកាលថ្ងៃមុនព្រះអង្គបានទទួលសុខចិត្តថាអ៊ីទៅទទួលដើម្បីប្រោះព្រំជាយន់តោជូនទៅដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែគួរឲ្យសោកស្ដាយចំពោះព្រះអង្គដោយសារប្រជាពលរដ្ឋនៅទីក្រុងលីយ៉ុងលោកបានយល់ច្បាស់ណាស់លោកបានយល់ច្បាស់ណាស់ពីលក្ខណៈសេដ្ឋកិច្ចពីភាពអវិជ្ជមានជាច្រើនរបស់រដ្ឋាភិបាលលោកបានធ្វើប្រេះច្រងបានន័យថាធ្វើគំនិតយ៉ាងខ្លាំងចំពោះប្រជាជនអង្គរហូតដល់ប្រជាជនអង្គបានប្រែប្រទេសបែរជាមិនទៅទទួលទៅវិញនេះសល់ឃើញថាមិនមែនមាន 100% ឬ 50% ទេតិចតួចបំផុតតែសំខាន់គឺដែលបានជួលបងប្អូនអស់ទៅនឹងទៅទទួលលោកនាយករដ្ឋមន្ត្រីអ្នកខ្លះរហូតដល់និយាយថាខ្ញុំទៅឲ្យតែបានទេណាយ៉ាងពេលនេះខ្ញុំមានជឿក្បាលហាត់ថ្ងៃអីជាមួយសម្ដេចទេបាទនេះគឺជាកត្តាដែលលោកបានគូសខ្ញុំអបាញ់មិញបាទខ្ញុំចាប់អារម្មណ៍ចំណុចនេះមួយលោកលីពឿងបានមានប្រសាសន៍ថាប្រហែលថ្ងៃមុននេះមានការសម្ភាសអ្នកដែលបញ្ញាចិត្តថានឹងទៅទទួលស្វាគមន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងនោះលោកមានប្រសាសន៍ថាជាអ្នកដែលជំនួយរកស៊ីលួចនាំអង្គពីប្រទេសកម្ពុជាមកលក់នៅទីក្រុងលីយ៉ុងហើយហ៊ានបង្ហាញមុខផងការដែលគាត់មានសក្តីក្លាហានដូចខ្ញុំបានជម្រាបពីខាងដើមពីមុនមកមិនមានណាមានសក្តីក្លាហានបង្ហាញមុខទេបើគាំលួចគាំទ្រដើម្បីមានតំណែងតំណងរកស៊ីខុបខិតអីជាមួយរបបក្រុងភ្នំពេញក៏ស្ងាត់ស្ងាត់ទៅឥឡូវនេះគឺមានបញ្ជូនមន្ត្រីគេមកដោយលោកលឹកមានប្រសាសន៍អញ្ចឹងបញ្ជូននាងយងខេមរាមកបើដឹកនាំសម្ដែងត្រូវធ្វើអញ្ចេះត្រូវនិយាយអញ្ចេះត្រូវទះដៃចុះអីជាដើមទៅហ៊ានចេញមុខអីអញ្ចឹងបើហ៊ានចេញមុខអញ្ចឹងហើយគាត់អ្នកលក់អង្គលក់អីអញ្ចឹងតើគាត់អាចគិតថាមានន័យថាគាត់មានសក្តីទុកចិត្តថាទុកទៅគាត់បង្ហាញមុខក៏ដោយមនុស្សនៅតែចូលទិញអង្គខាងគាត់ដែរមិនអញ្ចឹងហេតុអីបានគាត់ជាហ៊ានចេញមុខបែបនេះខ្ញុំសូមជម្រាបលោកថានៅក្នុងកលតិកៈនេះគឺជាទឹកចុងក្រោយបំផុតនៃដង្ហើមដករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនយើងទាំងអស់គ្នាសុទ្ធតែបានដឹងហើយសម្ពាធពីអន្តរជាតិសម្ពាធពីសហគមន៍អន្តរជាតិទាំងអង្គការសិទ្ធិមនុស្សនិងទាំងអ្វីៗផ្សេងទៀតគឺដាក់សម្ពាធទៅលើនាយករដ្ឋមន្ត្រីហ៊ុនសែនដូច្នេះដើម្បីស្ដារឡើងវិញដើម្បីស្ដារឲ្យឃើញថាលោកនាយករដ្ឋមន្ត្រីនៅមានប្រជាប្រិយភាពចំពោះប្រជាជនខ្មែរទាំងក្នុងទាំងក្រៅលោកធ្វើអ្វីគិតបែបយ៉ាងទាំងអស់ណាចង់មិនចង់គឺលោកសង្កត់ធ្ងន់ទៅលើបកពួកលោកវិជាទីហោដែលជាបានជំនាញលោកបាញ់មិញអញ្ចឹងពួកដែលអ្នកយកអីវ៉ាន់មកលក់អង្គយកអីវ៉ាន់ដូចជាអង្គមកលក់នៅក្នុងប្រទេសបារាំងឬក៏យកជាតែសាច់បើកហាងធំធំនៅប្រទេសបារាំងដែលមានតំណែងតំណងជិតស្និទ្ធនៅក្នុងប្រទេសជាបើកហាងដូចជាភាសាបារាំងហៅថា Buffet Volonté ហ្នឹងគឺអ្នកទាំងអស់ហ្នឹងចាំបាច់ត្រូវតែធ្វើបើមិនអញ្ចឹងទេអ្វីដែលលៀបសារៈរបស់អ្នកទាំងអស់ហ្នឹងដែលបំរុងទទួលនោះត្រូវតាមតូនដូច្នេះវាជានយោបាយមួយតែអ្នកទាំងអស់ហ្នឹងត្រូវតែធ្វើដើម្បីលើកស្ទួយកិត្តិយសលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទបាទគិតគាត់ផុតអំពីសភាទីបាទបាទអរគុណលោកលីពឿងអរគុណលោកអុកសំអឿនហើយនិងអរគុណប្រគុណម្ចាស់រូបុនថនដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនារាត្រីនេះហើយតើក្បួនចេញដំណើរនឹងទៅថ្ងៃណាដែរចាប់ដើមចេញដំណើរពីថ្ងៃស្អែកឬមួយក៏ពីប្រទេសបារាំងទៅប្រ៊ុសែលប្រទេសបែលហ្ស៊ិកនឹងជិតទេថ្ងៃសុខតែម្ដងបានចេញដំណើរបាទមួយចំនួនដូចជាសំទុះជឿចុះលោកលីពឿងបាទបាទមួយចំនួនដែលមានអាសយដ្ឋាននៅជិតទីក្រុងប៊ុយសែលលោកនឹងធ្វើដំណើរទៅថ្ងៃសុក្រ
ចំណាយពួកខ្ញុំដែលនៅឆ្ងាយដូចជានៅទីក្រុងឧដុង្គខ្ញុំនឹងចេញដំណើរពីម៉ោង12យប់ថ្ងៃពុធហើយដល់ទីក្រុងទីតែលនៅម៉ោង10រួចហើយយើងចប់បាតកម្មប្រហែលជាម៉ោង3ម៉ោង4យើងត្រឡប់មកវិញមកភ្លឺនៅថ្ងៃសៅរ៍នៅទីក្រុងលីយ៉ង់វិញដូច្នេះក្នុងការធ្វើដំណើររបស់យើងនឹងគឺធ្វើដំណើរអស់ពីយប់ពីថ្ងៃដោយមិនបានសម្រាប់ទេសូមទោសជំរាបលោកថាចំពោះខ្ញុំដូចជាមិនចេះសម្រាប់នៅក្នុងឡានដូច្នេះវាពីយប់នេះគឺផ្លេកតដូចគ្នាប៉ុន្តែលក្ខណៈដែលសំខាន់ដែលបងប្អូនខ្មែរលះបង់នៅថាការលះបង់នៅពេលវាលះបង់ទាំងកម្លាំងកាយចិត្តពិសេសសុខភាពមានចាស់ចាស់មួយចំនួនទីក្នុងនៃមួយដែលបុព្វហេតុទៀតហើយមិនសោកគាត់ទេគឺខ្ញុំគ្មានលុយសោកគាត់ទេគឺគាត់ស្ម័គ្រចិត្តដល់ចិត្តឯងបាទជំរាបលោកប៉ុណ្ណេះបាទបាទអរគុណអញ្ចឹងអរគុណលោកលីពឿងជាថ្មីម្ដងទៀតហើយនឹងក៏សូមជម្រាបលោកអ្នកស្ដាប់ជាថ្មីម្ដងទៀតដែរថាវិទ្យុនឹងទូរទស្សន៍អាស៊ីសេរីនៅថ្ងៃសុក្រទី19តុលាខាងស្អែកនេះយើងក៏នឹងរៀបចំការផ្សាយជាពិសេសដើម្បីឧទ្ទិសដល់កិច្ចប្រជុំដ៏ធំនៅអឺរ៉ុបនេះគឺនៅទីក្រុងប្រ៊ុសែលនេះយើងនឹងពិនិត្យមើលថាតើកិច្ចប្រជុំនោះគេពិភាក្សាអំពីរឿងអ្វីខ្លះមានបញ្ហាកម្ពុជាដាក់ចូលដែរឬទេហើយតើបញ្ហាប្រឈមមានអ្វីខ្លះហើយដំណោះស្រាយនឹងអាចមានអ្វីខ្លះបន្ទាប់មកទៀតយើងក៏នឹងព្យាយាមរៀបការទាំងសងខាងទាំងក្រុមមកស្វាគមន៍ទទួលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែលយើងកំពុងតែតាក់ទងមិនទាន់មានអ្នកណាព្រមចូលជាមួយយើងនៅឡើយទេហើយយើងក៏នឹងសម្ភាសលោកលីពឿងសម្ភាសប្រគុណម្ចាស់រស់ប៊ុនថនសម្ភាសលោកអុកសំអឿននិងអ្នកចូលរួមដទៃទៀតអ្នកដែលមកធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាទយើងនឹងជួបគ្នានៅថ្ងៃសុក្រទី19តុលានេះដូច្នេះខ្ញុំបាទសូមជម្រាបលាហើយខ្ញុំកណាក៏សូមក្រាបថ្វាយបង្គំលាទៅត្រឹមនេះសិនអរគុណលោកសម្រាប់បទពិសោធន៍ជំរាបលាបាទលោកនាយនាងជាទីមេត្រីនៅឯប្រទេសណូវេអេណូវិញតំណាងអង្គការស្ថាប័នមួយចំនួនប្រចាំប្រទេសណូវេបានដាក់លិខិតរួមគ្នាទៅនាយករដ្ឋមន្ត្រីលោកអេណាសូលបឺកដែលលោកនឹងចូលរួមកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបលើកទី12ដែលប្រព្រឹត្តទៅនៅថ្ងៃទី18និង19តុលាហើយដែលលោកនឹងជួបលោកហ៊ុនសែននៅទីក្រុងប្រ៊ុសែលប្រទេសបែលហ្សិកបាទលិខិតផ្ញើទៅលោកនាយករដ្ឋមន្ត្រីណូវេកាលពីថ្ងៃទី16សូមឲ្យលោកនាយករដ្ឋមន្ត្រីទៅនិយាយជាមួយលោកហ៊ុនសែនឲ្យស្ដារលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សឡើងវិញនិងអនុញ្ញាតឲ្យសង្គមស៊ីវិលនិងសហជីពឯករាជ្យមានសិទ្ធិបំពេញការងាររបស់ខ្លួនដោយពេញលេញនៅក្នុងលិខិតដែលចុះហត្ថលេខារួមគ្នានេះគេបានសេចក្តីសម្ដែងសេចក្តីសង្ឃឹមថានាយករដ្ឋមន្ត្រីណូវេនឹងជំរុញលោកហ៊ុនសែនឲ្យទម្លាក់ចោលការចោទប្រកាន់លើសកម្មជននិងមន្ត្រីបកប្រឆាំងព្រមទាំងផ្ដល់សិទ្ធិឲ្យមន្ត្រីបកសង្គ្រោះជាតិទាំង118នាក់អាចធ្វើនយោបាយបានឡើងវិញជាពិសេសត្រូវដោះលែងលោកកឹមសុខាប្រធានគណៈបកនេះជាដើមបាទជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសផ្ទាល់មួយជាមួយលោកម៉ែនណាតដែលជាមេដឹកនាំក្រុមប្រឹក្សាអន្តរជាតិឃ្លាំមើលកម្ពុជាប្រចាំប្រទេសណូវេបាទខ្ញុំបាទសូមជម្រាបសួរលោកម៉ែនណាតពីចម្ងាយបាទបាទសូមជម្រាបសួរបាទបងជនកាន់បតៃសូមជម្រាបសួរបងប្អូនជនរួមជាតិទាំងអស់បាទបាទខ្ញុំបាទបានឃើញលិខិតរបស់លោកដែលផ្ញើទៅលោកនាយករដ្ឋមន្ត្រីនៃប្រទេសណូវេដូចខ្ញុំបាទបានជម្រាបពីខាងដើមលោកនាយករដ្ឋមន្ត្រីនៃប្រទេសណូវេនឹងចូលរួមកិច្ចប្រជុំអាស៊ីអឺរ៉ុបនៅទីក្រុងប្រ៊ុសែលនេះដែរហើយតាមគម្រោងលោកនាយករដ្ឋមន្ត្រីនៃប្រទេសណូវេនឹងជួបផ្ទាល់ជាមួយលោកនាយករដ្ឋមន្ត្រីសុនសែនគឺដោយឆ្លៀតឱកាសនេះហើយបានជាសហគមន៍ខ្មែរនៅ
ឺឯប្រទេសណូវេនឹងឆ្លៀតសេសបុតជូនលោកនាយករដ្ឋមន្ត្រីណូវេដើម្បីផ្ដាំផ្ញើទៅលោកនាយករដ្ឋមន្ត្រីណូវេឲ្យជួបនិយាយជាមួយនឹងលោកហ៊ុនសែនតើលោកមានសង្ឃឹមទេថាលោកនាយករដ្ឋមន្ត្រីណូវេនឹងយកសាររបស់លោកដែលមានចែងនៅក្នុងលិខិតនេះទៅជម្រាបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកម៉ែនណាបាទបាទអញ្ចឹងយើងបញ្ហានឹងវាមិនទាន់ទេតាមធម្មតាបើយើងដឹងមុនយូរហើយយើងអាចទៅសេសបុតបានច្បាស់លាស់យ៉ាងនេះដល់ពេលមិនទាន់ទេគឺយើងត្រូវសរសេរហើយយើងចូលលេខាយើងផ្ញើតាមអេឡិចត្រូនិកទៅទៅច្បាប់ហ្នឹងយើងត្រូវច្បាប់ដើរបញ្ជូនតាមក្រោយបាទប៉ុន្តែយើងសង្ឃឹមថាសបុតដែលយើងផ្ញើទៅព្រោះនៅស្រុកនេះវាស្រួលទេវាស្រួលក្នុងការទំនាក់ទំនងគ្នាក្នុងការសរសេរឆ្លងឆ្លងគ្នាអញ្ចឹងយើងវាអត់ចាំបាច់ប្រូតូកូលអីច្រើនទេដូចស្រុកខ្មែរអាការបរងកាស៊ីឬក៏ការយាទៅបតាយច្រើនទេបាទចឹងហើយបានជាយើងបញ្ជូនទៅបន្ទាន់ហើយវាចង់វាចម្លែកបន្តិចដែរបងចាន់បុតបាទពីដើមឡើយណូវេនេះគឺប្រទេសដែលទៅមានទំនាក់ទំនងអីរឿងនយោបាយអីកិច្ចការទូតអីច្រើនជាមួយកម្ពុជាទេហើយគឺទូទៅណូវេជួយទៅកម្ពុជាទាំងខាងផ្នែកមនុស្សធម៌ហើយជួយខាងកុមារជួយធ្វើសាលារៀនអីដែលខ្ញុំជាគណៈកម្មការហ្នឹងជាមួយអង្គការមួយឈ្មោះហៅថាផ្នែកមិត្តភាពណូវេហ្នឹងយើងគាត់ជួយសាលារៀនធ្វើសាលារៀនអីចឹងហើយនឹងជួយតាមរយៈអង្គការ Save the Children អីទៅស្រុកខ្មែររួមទាំងជួយខាងអង្គការរឿងសាលាដីផ្នែកក្រហមអាហ្នឹងដែលណូវេត្រូវធ្វើកិច្ចការហ្នឹងសំខាន់ប៉ុន្តែដល់លើកនេះយើងឃើញថាបន្ទាប់ពីប្រទេស CIS ទី CIS ដែលមានលោកស្រីជាអ្នករដ្ឋមន្ត្រីការបរទេសអរ៉ុបនេះគាត់ជាជនជាតិ CIS ហើយគាត់ធ្វើសេចក្តីថ្លែងការណ៍ហើយព្រមទាំងរដ្ឋមន្ត្រីការបរទេស CIS ហ្នឹងធ្វើសេចក្តីថ្លែងការណ៍តាមចោលនឹងមិនគ្រប់គ្រងរបបលោកហ៊ុនសែនក្រោយការបោះឆ្នោតអញ្ចឹងទៅគឺថាមានការណាត់ជួបហើយម្យ៉ាងទៀតណូវេនេះយើងឃើញថាជាប្រទេសមួយដែលមានវិជាដៃស្ដាំរបស់អាមេរិកដែរនិយាយទៅហើយយើងមានវាធ្វើការ slow តិចអញ្ចឹងហើយបានជាប្រហែលជារឿងហ្នឹងដែរគាត់មានបំណងជួបដីឡែកជាមួយហ៊ុនសែនហ្នឹងបាទបាទដូចអញ្ចឹងហើយយើងក៏សង្ឃឹមដែរក្នុងនាមពលរដ្ឋយើងដែលជំនឿខ្លួនទាំងអស់ដែលមកប្រទេសណូវេសតែជំនឿខ្លួននយោបាយជាតិទាំងអស់95-96%សតែជំនឿខ្លួននយោបាយបាទបាទលោកអាចរៀបរាប់បាន5នាក់ទេដែលឈ្មោះដែលគេស្គាល់ហើយបានទៅភ្ញាក់ខ្លួនទៅប្រទេសណូវេបាទពីខ្លួននាំមកប្រទេសណូវេមានខ្ញុំបាទហ្នឹងម៉ែនណាតបថ្ងៃគឺយើងជាប្រធានសហគមន៍ខ្មែរនៅទីនេះផងហើយនឹងជាប្រទេសខ្ញុំដើរតួនាទីសំខាន់គឺនៅក្នុងនាមជាប្រធានក្រុមប្រឹក្សាមើលកម្ពុជាហ្នឹងបាទហើយបន្ទាប់មកទៀតគឺលោកឆាំឆានីឆាំឆានីបាទឆាំឆានីបាទឆាំឆានីគាត់ជាថ្ងៃគាត់ជាអ្នកលេខាធិការអីរបស់សហគមន៍ខ្មែរនៅទីនេះនឹងលោកអៀចនាគាត់ជាអគ្គលេខាធិការក្រុមប្រឹក្សាខ្លាំមើលកម្ពុជាលោកវីរៈយិនគាត់ជាតំណាងគណៈកម្មាធិការព្រំដែនរបស់លោកទៀនទីងតែគាត់នៅទីនេះដែរបាទហើយលោកចៅទុយដែលមាននៅទេក្នុងលិខិតហ្នឹងគឺជា
ជាគណៈកម្មការនយោបាយអីនៅក្នុងសមាគមខ្មែរនេះបាទបាទហើយនឹងលោកស៊ីម៉ូនស៊ីម៉ូនហ្នឹងគឺជាតំណាងក្រុមត្រួតត្រងគណៈបកសង្គ្រោះជាតិនៅប្រចាំប៉េណូវេបាទបាទអរគុណចំពោះការរៀបរាប់ឈ្មោះនេះខ្ញុំបាទនៅចាប់អារម្មណ៍នៅប្រសាសន៍របស់លោកម៉ែនណាថាកន្លងមកប្រទេសណូវេហាក់ដូចជាមិនសូវចាប់អារម្មណ៍នៅប្រទេសកម្ពុជាប្រហែលទេឥឡូវនេះលហូតដល់មាននៅក្នុងកម្មវិធីហ្នឹងគឺលោកនាយករដ្ឋមន្ត្រីប្រទេសណូវេក៏នឹងជួបជាមួយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅប្រទេសបែលហ្សិកនៅក្រុងប្រ៊ុសែលនេះផងបាទខ្ញុំបងចាន់បុតបងចាន់បុតសូមសូមបញ្ជាក់បន្តិចទេថាវាជាមើលកោសំណិតវាខុសគ្នាដែលតាមយើងដឹងប៉ុណូវេគឺជាប្រទេសដែលកាន់លទ្ធិជាប្រតាយហើយជាប្រទេសដែលមានដែលហៅថាបរិស្ថាននយោបាយបរិស្ថានសង្គមអីការអប់រំសុខភាពអីល្អបាទដែលក្នុងរបាយការណ៍របស់អង្គការសហជីវជាតិឆ្នាំ2018គឺជាប់លេខ1អញ្ចឹងណូវេប្រកាន់ខ្ជាប់ណាស់រឿងជាប្រតាយបាទប៉ុន្តែចំពោះហ៊ុនសែនយើងគិតថាគាត់យល់ច្រឡំគាត់ថាគាត់មកជួបប្រទេសណូវេនេះគឺអាចបង្ហាញថាគាត់ក៏ជាអ្នកជាស្រ័យដែរអញ្ចឹងទៅដើម្បីប្រាប់ប្រជាពលរដ្ឋក្នុងស្រុកតែគំនិតទីនឹងខ្វែងគ្នាដែលយើងមើលទៅហើយណូវេនេះគឺអត់អញ្ចឹងទេគឺចង់ឲ្យកម្ពុជានឹងដូចដែលយើងសរសេរក្នុងលិខិតហ្នឹងគឺថាកម្ពុជាត្រូវទៅវិញទៅរកភាពដើមវិញគឺដែលមានចែងក្នុងរដ្ឋធម្មនុញ្ញអ្វីដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប្រងវិញហ្នឹងកម្ពុជាត្រូវតែប្រកាន់ខ្ជាប់អាហ្នឹងបាទអាហ្នឹងដែលជាចំណុចសំខាន់ដែលយើងគិតថាលោកស្រីអាណាសុលបឺកហ្នឹងគឺជានាយករដ្ឋមន្ត្រីគាត់នឹងទៅនិយាយជាមួយហ៊ុនសែនបាទខ្ញុំយល់ចំណុចហ្នឹងបាទខ្ញុំយល់ចំណុចហ្នឹងបានជាខ្ញុំបានលើកឡើងថាពីដើមមកហ្នឹងមិនដែលបានតាក់ទងអីទេហើយលោកសង្ឃឹមថាលោកស្រីនាយករដ្ឋមន្ត្រីហ្នឹងអាចនឹងជួបលោកហ៊ុនសែននឹងហើយបានជាលោកផ្ដាំផ្ញើសារទៅចំណុចរបស់ខ្ញុំបន្ថែមទៀតហ្នឹងធ្វើត្បិតតែពេលវេលាវាខ្លីហើយលោកផ្ញើសារហ្នឹងតាមអេឡិចត្រូនិកក៏ដោយចុះថ្ងៃនេះថ្ងៃទី17 18 19នៅសល់ប្រហែលថ្ងៃទៀតដែរលោកនឹងព្យាយាមធ្វើយ៉ាងណាដើម្បីឲ្យដឹងថាលិខិតរបស់លោកទៅដល់ដៃលោកស្រីនាយករដ្ឋមន្ត្រីនឹងហើយសាររបស់លោកនឹងអាចនឹងលោកស្រីនាយករដ្ឋមន្ត្រីនឹងទៅនិយាយជាមួយលោកហ៊ុនសែនបានទេមានអីសកម្មភាពអីបន្តទៅទៀតទេលិខិតនឹងយើងបានបញ្ជូនទៅយើងបញ្ជូនដល់មន្ត្រីការទូតនៅខុទ្ទកាយនាយករដ្ឋមន្ត្រី10នាក់ដែលយើងបញ្ជូនទៅណាបាទក្នុងនេះយើងបញ្ជូនទៅហើយធម្មតាយើងតំណងនៅទីនេះយើងមានតំណងជាមួយពួកគេហើយអ្វីដែលយើងផ្ញើទៅដែលគេមិនបានគេមិនបានគេមិនបញ្ជូនថាត្រឡប់វិញមិនន័យថាគេបានទទួលលិខិតហ្នឹងណាបាទប៉ុន្តែលិខិតនេះវាបន្តហើយម្យ៉ាងទៀតដែលលោកស្រីនោះត្រូវជួបសំណេះសំណាលមួយហ៊ុនសែនហ្នឹងប្រហែលជានៅល្ងាចថ្ងៃទី18នេះបាទអញ្ចឹងពេលលៀននឹងវាស្របដែលអាចតែគាត់អាចលើកឡើងបានហើយម្យ៉ាងទៀតគាត់ក៏មិនប្រងើយដំតាយដែរគាត់ជាផ្នែកមួយនៃសហភាពអឺរ៉ុបដែរធ្វើត្បិតតែស្មារតីប្រទេសណូវេមិនមែនជាសមាជិកពេញសិទ្ធិរបស់អឺរ៉ុបទេប៉ុន្តែជាដៃគូពាណិជ្ជកម្មបាទជាដៃគូពាណិជ្ជកម្មមានន័យថាបើសិនសហភាពអឺរ៉ុបនឹងបដិសេធEBA មានន័យថាបដិសេធការអនុគ្រោះពន្ធនឹងចឹងណូវេក៏ត្រូវតែដាច់ដែរដូចហើយអីវ៉ាន់មួយចំនួនដែលលក់នៅតាមហាងនៅប្រទេសណូវេនេះគឺមានរបស់ពីកម្ពុជាមកដូចជាសម្លៀកបំពាក់ដូចជាស្បែកជើងអីដែលខ្ញុំមកបានដល់ឃើញតាមតាហ្នឹងអញ្ចឹងបើសិនជាសហរដ្ឋអាមេរិកពុំមានផ្ដាច់ក្នុងរយៈពេល6ខែនេះអញ្ចឹងណូវេត្រូវដាច់ដូច្នេះបញ្ហាអត់ហ្នឹងវាជាចំណុចដៅដែលនយោបាយរដ្ឋអាមេរិកណូវេត្រូវតែ
យកចិត្តទុកដាក់ដែរបាទបាទអរគុណលោកម៉ែនណាដែលបានចូលរួមកម្មវិធីកម្មវិធីផ្សាយរបស់យើងខ្ញុំញាប់ពេកនិយាយឡើងញាប់ទៅហើយពីព្រោះពេលវេលាខ្លីហើយខ្ញុំមានបទសម្ភាសន៍បន្ទាប់មួយទៀតនេះជាមួយនឹងអាឡិចបាទដូច្នេះខ្ញុំសូមជម្រាបលាលោកម៉ែនណាតែប៉ុណ្ណេះសិនហើយយើងនឹងបន្តតាមដានថាតើនឹងមានលទ្ធផលអីខ្លះជំនួបរវាងលោកនាយកលោកស្រីនាយករដ្ឋមន្ត្រីប្រទេសន័រវេសជាមួយនឹងលោកហ៊ុនសែននៅទីក្រុងប្រ៊ុសែលនេះបាទខ្ញុំបាទសូមជម្រាបលាលោកម៉ែនណាតែត្រឹមនេះសិនបាទបាទបាទសូមអរគុណសូមជម្រាបលាបាទបាទលោកនៅនឹងជាទីមេត្រីសម្ស្ថាបនិកអង្គការមេដាធម្មជាតិគឺលោក Alejandro Gonzalez នៅថ្ងៃទី17តុលានេះបានដាក់ពាក្យប្តឹងជាផ្លូវការហើយទៅកាន់អាជ្ញាធររូបិយវត្ថុនៃប្រទេសសិង្ហបុរីតើគាត់ប្តឹងអំពីរឿងអីគឺគាត់ប្តឹងអំពីភាពមិនប្រក្រតីនៃការនាំមាសចេញយ៉ាងច្រើនសន្ធឹកសន្ធាប់ពីប្រទេសសិង្ហបុរីមកប្រទេសកម្ពុជាដែលលោកប៉ាន់ស្មានថាមានតម្លៃប្រមាណ 15,000 លានដុល្លារសហរដ្ឋអាមេរិកបាទពាក្យបណ្ដឹងនេះធ្វើឡើងក្រោយពីស្ថាបនិកអង្គការមេដាធម្មជាតិរូបនេះបានទុកពេលវេលាឲ្យរបបក្រុងភ្នំពេញចេញមុខពន្យល់និងផ្ដល់ភស្តុតាងស្រាយបំភ្លឺចំពោះករណីភាពមិនប្រក្រតីនៃការនាំចូលមាសសុទ្ធនេះក្នុងរយៈពេល2សប្ដាហ៍ក្រោយពេលដែលលោកបានបញ្ចេញវីដេអូឃ្លីបមួយខ្លីមួយលើបណ្ដាញសង្គមកាលពីថ្ងៃទី1ដុល្លារបង្ហាញភស្តុតាងពីការរកឃើញនេះក៏ប៉ុន្តែពុំទទួលបានការឆ្លើយតបសមស្របណាមួយពីរបបក្រុងភ្នំពេញជាពិសេសពីស្ថាប័នពាក់ព័ន្ធរួមមានធនាគារជាតិនៃកម្ពុជានិងអគ្គនាយកដ្ឋានគយនិងរដ្ឋកោនៅក្នុងពាក្យបណ្ដឹងនេះលោកអាឡិចស្នើឲ្យអាជ្ញាធរហិរញ្ញវត្ថុសិង្ហបុរីបើកការស៊ើបអង្កេតដោយម៉ត់ចត់មួយលើភាពមិនប្រក្រតីនៃការនាំចូលមាសនេះដែលអង្គការរបស់លោកមានជំនឿថាអាចមានលទ្ធភាពខ្ពស់ដែលមាសសុទ្ធក្នុងតម្លៃដល់ទៅរាប់ពាន់លានដុល្លារបានដាក់លក់នៅលើទីផ្សារប្រទេសសិង្ហបុរីដោយពុំមានយន្តការត្រួតពិនិត្យប្រភពអតិថិជនឲ្យបានច្បាស់លាស់និងដោយពុំមានការរាយការណ៍ត្រឹមត្រូវទៅអាជ្ញាធរពាក់ព័ន្ធដែលនេះអាចចាត់ទុកថាជាការប្រព្រឹត្តអុក្រិតកម្មដ៏គួរឲ្យសង្ស័យជាទីបំផុតលោកអាឡិចគូបញ្ជាក់នៅក្នុងពាក្យបណ្ដឹងនេះថាការដែលរបបក្រុងភ្នំពេញមិនបានកត់ត្រានៅទួលេខពិតប្រកបនៃការនាំចូលមាសនេះបើទោះជាកម្ពុជាជាប់កាតព្វកិច្ចត្រូវធ្វើដូច្នេះក៏ដោយជាមួយនឹងកិត្តសព្ទអាក្រក់របស់ប្រទេសនេះដែលជាឋានសួគ៌នៃអំពើលាងលុយកខ្វក់អំពើពុករលួយនិងអុក្រិតកម្មហិរញ្ញវត្ថុដទៃទៀតដែលនឹងបង្កើនឱកាសឲ្យអុក្រិតកម្មហិរញ្ញវត្ថុធ្ងន់ធ្ងរអាចកើតមានឡើងដោយសារតែជំនួយពាណិជ្ជកម្មរវាងសង្ហបុរីនិងប្រទេសកម្ពុជានេះលោកអាឡិចក៏បានឲ្យដឹងដែរថាលោកក៏នឹងដាក់ពាក្យប្តឹងបន្ថែមទៀតទៅកាន់ក្រសួងកិច្ចការពាណិជ្ជកម្មនិងការិយាល័យស៊ើបអង្កេតអំពើពុករលួយនៃនគរបាលជាតិសង្ហបុរីព្រមទាំងទៅស្ថានទូតប្រទេសសង្ហបុរីប្រចាំនៅកម្ពុជាផងបាទខ្ញុំបាទមានពេលប្រហែលជា3នាទីទៀតខ្ញុំនឹងសម្ភាសលោកអាឡិចដើម្បីចង់ដឹងព័ត៌មាននេះបន្ថែមទៀតជម្រាបសួរអាឡិចបាទបាទជម្រាបសួរបងបាទអាឡិចសម្រាប់ដាក់ពាក្យប្តឹងថ្ងៃនេះហើយបាទបាទដាក់ពាក្យប្តឹងហើយហើយបើសិនជាមានលង្ហិតទាំងស្អែកខ្ញុំនឹងបន្តដាក់ទៅស្ថាប័នផ្សេងផ្សេងបាទនៅក្នុងពាក្យប្តឹងនេះអាឡិចគិតថាអាឡិចដែលជាដើមប្តឹងនេះគឺមានទម្ងន់ធ្ងន់គ្រប់គ្រាន់ដើម្បីឲ្យអាជ្ញាធរពាក់ព័ន្ធនៅប្រទេសសង្ហបុរីបើកការស៊ើបអង្កេតតាមការទាមទាររបស់អាឡិចដែរទេតាមខ្ញុំគិតប្រកបថាអញ្ចឹងពួកយើងឃើញថាកេតនាមឬក៏កេតយុសអាក្រក់របស់រដ្ឋាភិបាលរបស់លោកហ៊ុនសែនជាប្រទេសដែលមានអំពើពុករលួយច្រើនជាងគេនៅតំបន់អាស៊ីផងហើយ
ជាប្រទេសដែលក្រសួងកិច្ចការបរទេសរបស់សហរដ្ឋអាមេរិកចាត់ទុកថាជាតាមសួននៃការលាងលុយកខ្វក់ផងរួមគ្នាជាមួយនឹងបាត់មាផងបាត់ខ្សាច់ផងអាហ្នឹងគឺសម្រាប់ខ្ញុំវាលើសពីគ្រប់គ្រាន់ទេប៉ុន្តែខ្ញុំមិនទាន់អាចវិនិច្ឆ័យថាតើប្រទេសសិង្ហបុរីជាពិសេសរដ្ឋាភិបាលរបស់សិង្ហបុរីគេនឹងចាត់ការឬមិនចាត់ការអាហ្នឹងខ្ញុំមិនទាន់ហ៊ាននិយាយទេបាទបាទតើលោកគិតថាការនាំចូលមាសតម្លៃដ៏ច្រើនសន្ធឹកសន្ធាប់ដូចលើកបានមានភ័ស្តុតាងកន្លងមកនេះជាការអំពើពុករលួយពីខាងភៀកគីសង្ហបុរីដែរទេឬមួយក៏ការភៀកគីសង្ហបុរីមិនមានអំពើពុករលួយទេមានអំពើពុករលួយតែមួយជំហៀងខាងរដ្ឋាភិបាលក្រុងភ្នំពេញឯណោះរឿងនេះវាមិនខុសពីរឿងខ្សាច់ទេណារឿងខ្សាច់នាំចេញទៅសង្ហបុរីបាត់នៅក្នុងបញ្ជីរបស់កម្ពុជាសង្ហបុរីឆ្លើយតបថារដ្ឋាភិបាលសម្បត្តិសង្ហបុរីឬក៏នាយកដ្ឋាននៅសង្ហបុរីមិនបានប្រព្រឹត្តបទល្មើសណាមួយឯរឿងមាសប្រហែលជាដូចគ្នាដែរអង្គពុកលួយគឺស្ថិតនៅក្នុងដៃរបស់អញ្ញាធិបតេយ្យនៅប្រទេសកម្ពុជាប៉ុន្តែប្រទេសសង្ហបុរីត្រូវតែដឹងថាកាលណារុស្ស៊ីទំនិញណាមួយដែលមានតម្លៃរាប់ពាន់លានដុល្លារជាមួយប្រទេសដែលមានកិច្ចធានាជាតានសួរនៃលុយកខផងតានសួរនៃអង្គភាពលុយទៅប្រទេសកម្ពុជាគេត្រូវតែប្រយ័ត្នអីមែនទែនហើយច្បាប់ប្រទេសសិង្ហបុរីតម្រូវឲ្យអ្នកលក់មាសត្រូវតែពិនិត្យអីមែនទែនអំពីប្រភពនៃថវិកានៅពេលដែលគេលក់មាសដែលមានតម្លៃលើសពី 20,000 ដុល្លារហើយក្នុងករណីនេះដូចជាមិនយើងសង្ស័យថាគេមិនបានធ្វើទេគេចិត្តតែលក់ឲ្យបុគ្គលដែលទៅទិញហើយបុគ្គលនឹងយកទៅក្បែរហើយមិនកត់ត្រាហើយបានធ្វើឲ្យប្រទេសកម្ពុជាខាតបាទបាទតើអាលេចសង្ឃឹមថាការប្តឹងផ្តល់ការរកឃើញអំពីការអាចពាក់ព័ន្ធនឹងអំពើពុករលួយនេះអាចសង្ឃឹមថាលទ្ធផលនឹងផ្តល់ប្រយោជន៍អីខ្លះដល់ប្រទេសទាំងពីរដល់ប្រទេសសង្ហបុរីផងដល់ប្រទេសកម្ពុជាផងខ្ញុំគិតថាអ្វីដែលខ្ញុំសង្ឃឹមជាងគេគឺខ្ញុំចង់ផ្ញើសារមួយជូនឲ្យរបបប្រជាការរបស់លោកហ៊ុនសែនដែលរយៈពេល25ឆ្នាំកន្លងមកហ្នឹងរស់ស៊ីខុសច្បាប់តាមអំពើចិត្តលើកនេះគឺគាត់លមមនឹងយល់ថាឥឡូវនេះគឺមិនដូចមុនទេឆ្នាំ2018មានអ្នកចូលរួមសិកអង្កេតច្រើនមានហ៊ាននិយាយច្រើនមានអ្នកសិកអង្កេតច្រើនអញ្ចឹងគាត់លមមនឹងកែត្រឡប់ហើយទី2ចង់ផ្ញើសារជូនឲ្យប្រទេសសហរដ្ឋកុំឲ្យគេចាត់ទុកប្រទេសកម្ពុជាជាសំរាមប្រទេសកម្ពុជាជាប្រទេសប្រជាពលរដ្ឋខ្មែរមានមោទនភាពហើយគេមានសត្វទទួលនៅយុទ្ធធរអញ្ចឹងសូមឲ្យប្រទេសសង្ហបុរីនឹងបដិជាមិនទាន់នៅរាល់ការរស់ស៊ីខុសច្បាប់ជាមួយប្រទេសកម្ពុជាបាទបាទអាលិចខ្ញុំចង់ទៅជែកជាមួយអាលិចច្រើនទៀតណាស់ពេលវេលាដល់ទីបញ្ចប់ទៅហើយខ្ញុំសង្ឃឹមថានឹងបកមកជជែកជាមួយអាលិចវិញដើម្បីតាមដានដំណើរការប្តឹងផ្តល់របស់អាលិចនេះបាទសម្រាប់ពេលនេះខ្ញុំបាទសូមជម្រាបលាអាលិចត្រឹមនេះសិនបាទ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 លោកនាងកញ្ញាជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់ VTV AZ សេរីជាភាសាខ្មែរសម្រាប់រាត្រីថ្ងៃពុធនេះចាប់តែត្រឹមនេះខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃ VTV នឹងទូ